បាទជំរាបសួរពុកម៉ែបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះគឺបងប្អូនចេញវីដេអូបាទដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងក៏សូមបាទអធិស្ឋានទៅដល់ពុកម៉ែបងប្អូនជាមុនណាបាទដោយសារប្រហែលមួយរយៈនេះគឺបងប្អូនបាទបានចេញវីដេអូដើម្បីចែករំលែកទៅដល់ពុកម៉ែបងប្អូនទេដោយសារមានបញ្ហាសុខភាពណាបងប្អូនបាទដល់អញ្ចឹងទេបងប្អូនសម្រាប់រឿងយូរបន្តិចបាទប៉ុន្តែថ្ងៃនេះគឺនាំបាទអារម្មណ៍បងប្អូនបងវាយមកមើលនៅតម្រុយឆ្នោតបងប្អូនសម្រាប់ថ្ងៃនេះបាទហើយបងប្អូននឹងចម្រាញ់លេខល្អណាបងប្អូនណាបាទតំណាក់លេខល្អចែកជូនទៅដល់ពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះបាទចឹងទេបងប្អូនណាបាទមុននឹងមើលបាទបងប្អូននឹងហៅលេខតម្រុយឆ្នោតបងប្អូនបាទកុំភ្លេចជួយ Subscribe នៅ Channel បងប្អូនម្នាក់មួយផងបាទហើយនឹងបើករូបកណ្ដឹងណាបងប្អូនដើម្បីតាមដាននៅវីដេអូបងប្អូនពេលដែលបងប្អូនផុសជាប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនសូមហៅលេខតែម្ដងណាបើសិនតែមានការខុសឆ្គងបាទកន្លែងណាក៏សូមអធិស្ឋានទៅដល់បងប្អូនផងដែរព្រោះថាបងប្អូនធ្វើនេះគឺចង់ឲ្យបងប្អូននឹងបានលេងត្រូវបាទរាល់ថ្ងៃទេណាបងប្អូនបាទអញ្ចឹងសម្រាប់ថ្ងៃនេះគឺបងប្អូនមាន5គ្រាប់បាទអញ្ចឹងបងប្អូនសូមហៅតែម្ដងណាបងប្អូនណាសម្រាប់លេខ5គ្រាប់ថ្ងៃនេះគឺមានបាទ25បាទ32បាទ94 86បាទ38ណាបងប្អូនណាបាទសម្រាប់លេខ5គ្រាប់នេះបាទហើយថ្ងៃនេះគឺបងប្អូនច្បាស់ណាបងប្អូនណាច្បាស់ខ្ទង់កៅណាបងប្អូនណាបាទអញ្ចឹងថ្ងៃនេះគឺមានអូស2ខ្ទង់បាទគឺមានអូស30និងអូស9បាទអញ្ចឹងទេបងប្អូនច្បាស់ជាងគេគឺខ្ទង់9ណាបងប្អូនសម្រាប់ថ្ងៃនេះបាទហើយបងប្អូនអាចយកទៅលេងបានណាម៉ោង 4:30 នាទីនិងម៉ោង 6:30 នាទីសម្រាប់លេខបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់វិញក៏មាន2គ្រាប់ណាបាទគឺមាន498បាទ236បាទបងប្អូនអាចយកទៅគុណលេខណាហើយអាចយកទៅបូកប៉ុសបានបាទហើយសម្រាប់លេខថ្ងៃនេះគឺដូចបងប្អូននិយាយអញ្ចឹងគឺបងប្អូនទម្លាក់អស់ហើយណាបងប្អូនណាបាទចម្រាញ់អស់ហើយសម្រាប់លេខថ្ងៃនេះបាទបើសិនណាបងប្អូនដែលគាត់បាទនិយមយកលេខបងប្អូនទៅលេខបាទថ្ងៃនេះគឺល្អមែនទែនបាទគឺបងប្អូនទម្លាក់សម្រាប់ថ្ងៃនេះបាទហើយក៏ជូនពរបងប្អូនហេងសម្រាប់ថ្ងៃទី2បាទដើមខែ10បាទឲ្យវាមានបាទឲ្យហេងឡើងវិញណាបងប្អូនណាបាទសម្រាប់ខែថ្មីនេះបាទអរគុណច្រើនចំពោះការតាមដានវីដេអូបងប្អូនពីដើមរហូតដល់ចប់ណាបងប្អូនណាបាទបើសិនតែមានការខុសឆ្គងដោយបងប្អូនជម្រាបខាងលើណាបាទអធិស្ឋានដល់បងប្អូនផងបាទចាអរគុណច្រើនជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទ